បាទស្រីបងប្អូនបាទអានេះបង្ហាញអំពីបងប្អូនអំពី motor ឈូឈើ Macronic បាទលេខកូដគឺ9211បាទជា motor ដែលមានគុណភាពស្តង់ដារផលិតផលប្រទេសអាល្លឺម៉ង់បាទហើយនឹងទទួលស្គាល់គុណភាពអន្តរជាតិ ISO 9001:2008បងប្អូនបាទគឺជាផលិតផលកម្រិត premium quality បាទ Macronic នេះគឺជាប្រភេទឈូឈើប្រភេទមុខ82មីលីម៉ែត្របាទប្រភេទ82មីលីម៉ែត្របាទហើយមានកម្លាំង710វ៉ាត់នេះកម្លាំងស្ពេចវានេះបាទកម្លាំងស្ពេចម៉ូទ័របាទឥឡូវយើងមើលនេះបាទនេះគឺម៉ូទ័រខាងលើបាទស្ពេចវាឥឡូវយើងមើលស្ពេចវាទាំងអស់គ្នាបាទនេះបាទ electric planner ប្រើភ្លើង220 volt ប្រេកង់វាគឺ50ហើយទម្ងន់វា2គីឡូ9បាទចិត3គីឡូហើយនឹងកម្លាំងវាគឺ710 watt ហើយល្បឿនវិលជុំវាគឺ16500 rpm បាទអូខេចឹងបើសិនបងប្អូនយើងមានចំណាប់អារម្មណ៍ចង់បាន motor ឈូឈើគុណភាពល្អកម្រិត premium quality អាចតាក់ទងក្រុមការងារយើងបានបាទតាមរយៈលេខទូរស័ព្ទគឺប្រព័ន្ធ smart គឺ0157198983និងប្រព័ន្ធ smartphone គឺ0677198983និងប្រព័ន្ធ self card 0857878789បាទសូមអរគុណបងប្អូនទាំងគ្នាដែលចង់បានម៉ូទ័រឈូឈើ Macronic 9211